ഇനി വേണ്ടാമോ? ഓക്കെ ഓക്കെ, ലോ യു ജപ്പ് ടൈമർ വേണ്ടാ, ജപ്പ് ക്ലോക്ക്. ഓക്കെ ക്ലോക്ക് ക്ലോക്ക് മാറി ഏങ് ഡാ ലൈ നീ ദമ്മൈ ഷോ നൽ അച്ചായിട ആഡ് നമ്മൾ ലോഡ് ബാൻഡോ ബാൻഡോ ചങ്ങ ചങ്ങ ജപ്പ് ആഡ് ഡാ ചോ റിങ് ബാൻഡ് ഡൈ നമ്മ ഈ ചെ ജോ ആഡ് മാ ഹൈ ജപ്പ് ടീൻ ഡാ മാ. ഓക്കെ ഇനി ടീൻ ഓക്കെ ജപ്പ് മണ്ണ നമ്മ ഡാ ബിയം ദമ്മൈ ആഡ് നമ്മൾ ലോഡ് ബാൻഡോ ബാൻഡോ ചങ്ങ ടീൻ ജോ ദമ്മൈ ചോ മ ക്ലോക്ക് ടീൻ ഈ ഓ മ ക്രോം ലോഡ് മാ. ហើយយើងនឹងឃើញពីនេះគឺអូខេ sorry គឺអាមួយនេះ set clock 1 timer away fire គេចាប់វាមកដាក់មកចាប់វាមកដាក់នៅក្នុងនេះគឺ clock ហ្នឹងចាប់វាដាក់មកអូខេជឿគឺនៅក្នុង block របស់យើងប៉ណ្ណឹងគឺហើយហីអូខេក្នុង block យើងគឺតែប៉ណ្ណឹងហើយហីចឹងជាចូលមើល design នេះសិនអូខេហើយអស់ហើយចឹងអ្នកទាំងអស់នេះអាច test app ក៏បានហើយសំខាន់យើងមានតកបនៅក្នុង Android នេះសិនអូខេឥឡូវយើង save app ហ្នឹងមួយសិនមកអូខេ save វាយើងដាក់នឹងឲ្យដាក់ចឹងមកយើង save វាតមកនេះគឺ export ច្រឡំទេគេ export យើង export ចូល computer របស់យើងទៅអូខេជួបចាំនេះសិនអាច export វាដាក់ចូល computer របស់យើងអញ្ចឹងអ្នកទាំងអស់អាច export ហើយបើសិនជាអ្នកទាំងអស់គ្នាចេះបញ្ចូលកម្មវិធីដាក់យើងចាប់យក file ហ្នឹងទៅ install នៅក្នុង Android របស់យើងហើយយើងអាចដំណើរការ add ហ្នឹងបានហើយអូខេអញ្ចឹងអាហ្នឹងយើងចុចទៅអូខេអ្នកទាំងអស់គ្នាមិញគឺយើងហៅបានកំហុសគឺយើងមិញយើង export attention ដោយសារកំហុសមួយនេះគឺកន្លែងនេះយើងចូលមកខាង logic គេយើងដាក់ true មកគេគេឡើងនឹង true ទៅវាមានកំហុសគេអញ្ចឹងនឹងត្រូវអញ្ចឹងយើង export មកគេ export មកវានឹងដើរហើយបើសិនជាយើងធ្វើត្រូវអូខេគេវាដើរហើយចឹងអូខេគឺឥឡូវគឺវាគឺការ set up របស់យើងគឺបានជោគជ័យអញ្ចឹង part ទី3នៃការ design ធ្វើ block app ហ្នឹងគឺវាបានជោគជ័យហើយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ test app មួយហ្នឹងថាវាដើរឬមិនដើរអ្នកទាំងអស់គ្នាចូលមកកាន់ test គេឲ្យអ្នកទាំងអស់គ្នាតែបង្កើតថាអ្នកទាំងអស់គ្នាមានទូរស័ព្ទដៃ Android 1អ្នកទាំងអស់គ្នា download VPN មកហើយយកដាក់ United States មកកំដាក់កម្ពុជាហើយប្រមកយើងដាក់download Thunderbolt មួយទៀត download Thunderbolt មកហើយយើងធ្វើការថតនៅកូដមួយនេះគឺ scan កូដមួយហ្នឹងហើយវានឹងសាកដំណើរការយើងហើយអូខេគឺអាហ្នឹងគឺរបៀបនៃការប្រើប្រាស់ហើយបើសិនជាអ្នកទាំងអស់គ្នាជាជាបញ្ចូលដាក់កម្មវិធីនឹងទៅកម្មវិធីសាប់ Android អាហ្នឹងគឺមិនបាច់ចាំប្រើ AMOI ញ៉ៃហីយើងគ្រាន់តែមាន VPN មួយមកគឺបានហើយអឺឥឡូវអញ្ចឹងវីដេអូហ្នឹងចំចប់ទៅត្រឹមហ្នឹងហើយយើងនឹងមានភាគ4ភាគអីទៀតភាសាយើងអត់ទាន់រៀបចំ payment ហើយទេអញ្ចឹងខ្ញុំបកកថាភាគ4 payment ឬក៏ភាគ4ហ្នឹងធ្វើតែ app ហ្នឹងទេគេអញ្ចឹងអរគុណច្រើនជំរាបលាកំរិតចាំទស្សនាហើយភាគបន្តទៀតហើយកុំភ្លេចចុច subscribe ផង like and share បើសិនជាអ្នកនរអស់នេះពេញចិត្តអូខេអរគុណច្រើន